ជំរាបសួរបងប្អូនបាទនៅពេលនេះខ្ញុំបាទខំសិតសូមផ្ដល់ជូនការឆ្លើយតបជាមួយនឹងសំណួរមួយដែលមានបងប្អូនយើងដែលគាត់បានសួរខ្ញុំនៅលើ Channel YouTube របស់ខ្ញុំដែលគាត់បានចោទសួរតាក់ទងជាមួយនឹងការពាក្យពេលគាត់សួរថាតើយើងធ្វើយ៉ាងម៉េចដើម្បីយើងកែទម្លាប់អាក្រក់នៃការពាក្យពេលនៃការទុកការងារនៅពេលក្រោយដើម្បីឲ្យយើងខ្លាចខ្លួនជាមនុស្សដែលមានទំនួលខុសត្រូវក្នុងការរកការងារបានល្អបាទអញ្ចឹងខ្ញុំជឿជាក់ថាខ្សែវីដេអូដែលខ្ញុំចែករំលែកនៅពេលនេះមានប្រយោជន៍សម្រាប់បងប្អូនដោយហៅថាគុណប្រយោជន៍សម្រាប់បងប្អូនហើយក៏គុណប្រយោជន៍សម្រាប់បងប្អូនផ្សេងទៀតនៅក្នុងប្រជាជាតិកម្ពុជារបស់យើងក៏ដូចជាបងប្អូននៅឯនៃសមុទ្របាទខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងជួយសហការជាមួយនឹងខ្ញុំតាមរយៈការ share នៅខ្សែវីដេអូនេះដើម្បីឲ្យពួកគាត់មានឱកាសនៅក្នុងការសិក្សាស្វែងយល់ឆ្លុះបញ្ចាំងពីអ្វីមួយដែលខ្ញុំនឹងធ្វើការចែករំលែកនៅក្នុងខ្សែវីដេអូនេះបាទចំពោះភាសាដែលយើងតែងតែឮអាចថាជួនកាលយើងនិយាយខ្លួនឯងជួនកាលអ្នកដទៃនិយាយគឺចាំទុកសិនចាំស្អែកបន្ទាប់ដល់ពេលខ្ញុំនៅរៀនបន្ថែមបន្តិចទៀតខ្ញុំត្រូវការធនធាននេះបាទខ្ញុំខ្វះឧបករណ៍នេះមួយខ្ញុំត្រូវការរបស់មួយទៀតដើម្បីខ្ញុំអាចធ្វើការងារនឹងបានមិនទាន់ដល់ពេលទេបាទពាក្យពេចន៍ទាំងអស់នេះគឺជាពាក្យពេចន៍មួយដែលបង្ហាញអំពីការមិនទទួលខុសត្រូវនៅក្នុងការបង្កើតនូវលទ្ធផលនៅក្នុងជីវិតរបស់យើងភាសាអង់គ្លេសគេនិយាយអំពី procrastination តាមពិតបើសិនជាយើងដើរឲ្យបានស៊ីជម្រៅបន្តិចជាមួយនឹងលក្ខណៈចិត្តសាស្ត្រ psychology គ្មាននរណាម្នាក់មានការពន្យាពេលនោះទេបាទចាំបងប្អូនអាចភ័ន្តច្រឡំជាមួយនឹងការបកស្រាយរបស់ខ្ញុំនៅលើលោកនេះគ្មាននរណាម្នាក់មានការពន្យាពេលនោះទេយើងត្រូវដើរទៅកាន់ការពិតការពន្យាពេលគឺជាស្រទាប់លើនៃកិច្ចការមួយចំនួននៃរឿងរ៉ាវមួយចំនួនដែលកើតមាននៅក្នុងចិត្តរបស់មនុស្សនៅក្នុងប្រព័ន្ធនៃការគិតរបស់មនុស្សឧទាហរណ៍ដូចជាបងប្អូនយើងភាគច្រើនគាត់សួរខ្ញុំតើតើជាមួយនឹងតើធ្វើយ៉ាងម៉េចដើម្បីដោះស្រាយបំណុលបាទការមានបំណុលគឺជាស្រទាប់លើនៃផ្នត់គំនិតដែលមនុស្សមានដែលធ្វើឲ្យគាត់មានបំណុលដូចគ្នាដែរការពន្យាពេលការទុកការងារចាំស្អែកចាំពេលក្រោយវាគឺជាស្រទាប់លើនៃការបង្ហាញចិត្តដែលនៅផ្នែកខាងក្នុងឬគោលសំខាន់បំផុតគឺតកតងផ្នែកចិត្តសាស្ត្ររបស់យើងយើងអត់ចាំបាច់កែទម្លាប់នៅក្នុងការពន្យាពេលទេកុំព្យាយាមកែទម្លាប់អ្វីដែលយើងព្យាយាមគឺយើងត្រូវមើលទៅលើឫសដែលនាំឲ្យយើងមានទម្លាប់នៅក្នុងការពន្យាពេលបងប្អូនអាចឧទាហរណ៍អាចសម័យជាមួយខ្ញុំខ្ញុំជឿថាធ្លាប់ឮគេនិយាយហើយក៏ធ្លាប់បាទជាបងប្អូនខ្លះក៏ធ្លាប់មានបទពិសោធន៍ពិសេសរុក្ខជាតិមួយដែលមានឈ្មោះថាដើមកន្ទួតបងប្អូនណាខ្លះស្គាល់ដើមកន្ទួតដើមកន្ទួតលក្ខណៈពិសេសមួយគឺមានភាពងាយស្រួលនៅក្នុងការផ្លាស់ប្ដូររសជាតិផ្លែបើសិនជាផ្លែកន្ទួតអត់សូវផ្អែមអ្វីដែលយើងអាចធ្វើបានគឺយើងដាក់ស្ករនៅខាងក្រោមយើងជីករណ្ដៅរួចយើងដាក់ស្ករនៅខាងក្រោមនៅពេលដែលឫសកន្ទួតស្រូបទាញយកនៅជីជាតិចេញពីដីនៅខាងក្រោមពិសេសជាតិស្ករដែលយើងដាក់ទៅផ្លែកន្ទួតនៅប៉ែកមូលហេតុដែលខ្ញុំនិយាយថាมันមានការពន្យាពេលអញ្ចឹងខ្ញុំនាំបងប្អូនដើរទៅកាន់ផ្នែកស៊ីជម្រៅតែបងប្អូនត្រូវបើកចិត្តឲ្យទៅលេងនៅក្នុងការមើលឃើញនៅទំព័រថ្មីមួយនៃការដើរទៅកាន់ផ្នែកចិត្តសាស្ត្ររបស់មនុស្សនៅពេលដែលនរណាម្នាក់គាត់ចូលចិត្តពន្យាពេលមនុស្សដែលមិនមានការមនុស្សដែលចូលចិត្តពន្យាពេលឬគោលសំខាន់មួយគឺមិនសូវមានក្តីស្រឡាញ់គាត់អត់សូវមានក្តីស្រឡាញ់ជាមួយខ្លួនឯង lack of love គាត់អត់សូវស្រឡាញ់ជាមួយនឹងខ្លួនគាត់ស្រឡាញ់ខ្លួនឯងជាទូទៅពួកគាត់អត់សូវឲ្យតម្លៃខ្លួនឯងគាត់ប្រើភាសាមួយចំនួនដែលមិនលើកទៅចិត្តខ្លួនឯងគាត់មើលខ្លួនឯងនៅក្នុងទម្រង់មួយដែលហាក់ដូចជាខ្លួនគាត់ទាបជាងអ្នកដទៃ
រួចហើយគាត់មិនមាននៅក្តីស្រឡាញ់នៅក្នុងកម្រិតមួយជ្រាលជ្រៅចំពោះមនុស្សនៅចិត្តខាងគាត់ទាំងក្រុមគ្រួសាររបស់គាត់ទោះបីគាត់និយាយថាស្រឡាញ់តែមិនមែនជាការពិតបន្តមកទៀតគាត់មិនមានក្តីស្រឡាញ់ចំពោះមនុស្សទូទៅហើយនៅពេលដែលខ្ញុំនិយាយអំពីស្រឡាញ់នៅពេលហ្នឹងគឺ love នៅពេលហ្នឹងវាអាចជ្រៅជាងស្រឡាញ់គឺតាក់ទងជាមួយនឹងមេត្តាករុណានៅពេលដែលយើងចាប់ផ្ដើមមានចិត្តមេត្តានៅក្នុងការជួយអ្នកដទៃកាន់តែខ្លាំងការបញ្ជាពេលគ្មានទេមានតែយើងសួរខ្លួនឯងថាតើរហូតមកដល់ពេលនេះខ្ញុំអាយុប៉ុណ្នេះតើខ្ញុំបានធ្វើអីខ្លះសម្រាប់ខ្លួនឯងសម្រាប់សង្គមក្រុមគ្រួសារសម្រាប់សង្គមដែលនៅជុំវិញខ្លួនយើងអញ្ចឹងមូលហេតុទី1ផ្នែកចិត្តសាស្ត្រគឺក្តីស្រឡាញ់របស់យើងជាមួយខ្លួនឯងជាមួយនឹងមនុស្សនៅជុំវិញខ្លួនយើងជាមួយសង្គមរបស់យើងនៅមានកម្រិតទី2គឺតាក់ទងជាមួយអ្វីមួយដែលខ្ញុំមានបទពិសោធន៍ជាក់ស្ដែងក៏ដូចជាការប្រមើលការសង្កេតមើលទៅលើជីវិតបងប្អូនយើងដែលគាត់បានធ្វើការសិក្សារៀនសូត្រជាមួយខ្ញុំអញ្ចឹងបងប្អូនអាចចាំបានជឿខ្ញុំក៏បានដែរអ្វីដែលខ្ញុំនិយាយនៅទីនេះគឺជាបទពិសោធន៍ជីវិតពិតបាទមិនចាំបានជឿខ្ញុំទេដោយសារអ្វីដែលខ្ញុំនិយាយនេះមិនមែនជាការដកស្រង់ចេញពីសៀវភៅស្រាវជ្រាវពីពីណាទេគឺខ្ញុំយកជីវិតរបស់ខ្ញុំដំណើរនៃការរស់នៅក៏ដូចជាដំណើរនៃការរស់នៅរបស់បងប្អូនយើងដែរនៅក្នុងកម្មវិធីរបស់ខ្ញុំមកធ្វើការចែករំលែកគឺมันមានគោលដៅច្បាស់លាស់នៅពេលដែលយើងអត់មានគោលដៅច្បាស់លាស់ឧទាហរណ៍បងប្អូនចង់ញ៉ាំអាហារពេលល្ងាចនាំគ្នាឡើងលើឡានផ្លុករួចហើយសួរថាតើយើងចង់ញ៉ាំអីហើយយើងអត់ដឹងថាយើងចង់ញ៉ាំអីយើងគ្រាន់តែចង់ដឹងថាយើងគ្រាន់តែដឹងថាយើងទៅញ៉ាំអាហារពេលល្ងាចជាមួយគ្នារួចហើយអូចង់ញ៉ាំអីគេសុខរាយសួរថានៅកន្លែងណាក៏អត់ដឹងទៀតអញ្ចឹងបងប្អូនអាចសម័យមើលថាតើរបៀបរបបនៅក្នុងការបើកឡានទៅកាន់កន្លែងដែលយើងញ៉ាំអាហារពេលល្ងាចទោះបីយើងមិនថាសុខតើការបើកឡានរបស់យើងលឿនឬក៏យឺតហើយពេលខ្លះនៅលើឡានហ្នឹងម្នាក់ចាប់ផ្ដើមជជែកគ្នាអូគួរទៅនេះគួរទៅនេះអញ្ចឹង lack of clarity มันមានគោលដៅច្បាស់លាស់ធ្វើឲ្យយើងចាប់ផ្ដើមប្រើប្រាស់ពេលវេលាយូរជាងអ្នកដែលមានគោលដៅច្បាស់លាស់អំពីទៀតតកតងជាមួយនឹងរឿងស៊ីជំរឿសម្រាប់ខ្ញុំមើលឃើញគឺតកតងជាមួយនឹងគុណតម្លៃ core value set of core values គុណតម្លៃនោះឯងគឺជាអ្វីមួយដែលខ្ញុំតែងតែបង្កើតឲ្យមានភាពស៊ីជំរឿដើម្បីឲ្យមាននៅមនសិការនៅក្នុងការដឹងនៅរាល់ដំណើរផ្លូវដែលយើងដើររាល់សកម្មភាពដែលយើងធ្វើគឺផ្សារភ្ជាប់ជាមួយនឹងគុណតម្លៃនៃជីវិតរបស់យើងឧទាហរណ៍ដូចជាគុណតម្លៃរបស់បងប្អូនបើសិនជាបងប្អូនដាក់ថា wealth បាទការកសាងទ្រព្យគឺជាគុណតម្លៃមួយនៅក្នុងចំណោមគុណតម្លៃទាំង6ឬក៏ទាំង10ហើយការកសាងទ្រព្យស្ថិតនៅក្នុងលេខរៀងទី2ឬក៏ទី3អញ្ចឹងខ្ញុំជឿថារាល់ការសម្រេចចិត្តនៅក្នុងការប្រើប្រាស់ពេលវេលាការប្រើប្រាស់លុយសកម្មភាពទាំងអស់ដែលបងប្អូនធ្វើគឺនៅរង្វង់ជុំវិញនៃការកសាងទ្រព្យបាទអ្វីមួយដែលខ្ញុំបានជជែកជាមួយនិភ័យរបស់ខ្ញុំលើកនេះនៅពេលដែលខ្ញុំទៅសិង្ហបុរីលើកនេះគឺខ្ញុំចាយលុយអស់តិចអស់តិចមិនមែនថាអត់ចាយសោះគឺតិចជាងមុនមូលហេតុដោយសារតែនៅពេលដែលខ្ញុំចង់ចាយអីមួយខ្ញុំសួរខ្លួនឯងថាតើខ្ញុំនឹងបានបទពិសោធន៍អីខ្លះចេញពីការចាយលុយហ្នឹងតើវាពាក់ព័ន្ធជាមួយនឹងការបង្កើតទ្រព្យអត់ទ្រព្យមានទម្រង់ច្រើនក្តីសบายរីករាយគឺជាទម្រង់មួយនៃទ្រព្យ experience និយាយចាំ experience អញ្ចឹងនៅពេលដែលមនុស្សណាម្នាក់គាត់មិនមានគុណតម្លៃច្បាស់លាស់មិនមាន core value ច្បាស់លាស់គាត់នឹងរស់នៅជាមួយ core value របស់អ្នកដទៃគាត់នឹងរស់នៅជាមួយនឹងបរិបទសង្គមគាត់នឹងរស់នៅជាមួយនឹងអ្វីមួយដែលធ្វើឲ្យគាត់ប្រើប្រាស់ពេលវេលាមានប្រយោជន៍ការចែករំលែកអំពីបញ្ហារបស់ទូកងអ្នកចម្រៀងបាទរឿងអស្រូវនេះអស្រូវនោះតាមទំព័រកសែតាម Facebook ទូទូអញ្ចឹងតើចាស់គាត់ចំណាយលើរឿងទាំងអស់នោះបាទអញ្ចឹងតើតោងអត់មាន core value មួយជាក់លាក់បន្តមកទៀតខ្ញុំមើលឃើញគឺតើតោងជាមួយនឹងអវ័យមួយដែលខ្ញុំគិតថាជាឥទ្ធិពលដ៏សំខាន់មកកាន់ជីវិតមនុស្សគឺតើតោងជាមួយនឹងបរិបទបរិយាកាសនៃការរស់នៅមនុស្សដែលយើងរាប់អានតាមមនុស្សដែលយើងរាប់អានបែបម៉េចមនុស្សដែលថាអូបើសិនជាមកថាយើងនិយាយគ្នាទៅវិញទៅមកអូកុំប្រឹងរកខ្លាំងពេក
rồi ban mồm mồm ban hơi chẳng bao giờ là dân xếp cục phụ cốt nhưng chưa tha dân nâng khai chỉ mà nâng tài này dây dơ lệ dơ rụi khuôn này dây đọc xa đọc xa trên vi tùm nô khó trớ nâng không ca thua ai krom khu xa bỏ dân can tài đi chùm ra đọc xa trên vi tùm nô khó trớ nâng không ca chô rung chùm này na mùi nâng không ca chui bỏ được chạy tại ai dùng cùng tạm dạ cá để bây giờ anh phải gọi luôn bàn chán những ai chạy được chúng ta đã tạo nhà khẳng cài nhà sự công bao nhiêu nếu bây giờ dương miên trọp can để chờ những ai thưa với mỗi đồng bảy chu sự công nếu bây giờ dương miên chúng ta đang này spiritual này đúng một lần để tâm một sát na những ai bàn chạy để can xã công này sát sanh đất na mùi để dương gặp ông ta can chẳng nếu bây giờ đại là nam mà nạn dây tha và năng bàn hơi nếu bên ông việc hay thì chỉ chúng người chlo mùi đại dương đừng rồi hạt pha ta ok bản năng cả ba thôi chân việc vừa dương chấp đa miền cô đa mà chỉ nuôi được cái ca mà chỉ nuôi đại dương tới với dương đừng tụt là bề cao hay bề cao nhom giấy nhom nhom mặt trời trần giấy biển thần thế tại nhom trời giấy bề cao ấy việc khai thì chỉ chết cao hay ông miền bên à nếu bên sập tới bọn ông đại miền là nam này bọn phạm dương thà nếu bây giờ còn sập tới chết cào bà con trong bàn phơi phơi ăn miên bị nạp rạp như thế và nhôm dây trong bò bò còn phơi thì lùng miên như là nào mùi tập rạp bò ở bò bò nếu bây giờ còn phơi vậy chỉ tu từ ca bây giờ về máu khai chỉ chia ngày ngày khai chỉ chia sập đá khai chỉ khai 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 chỉ chấm chấm khai chỉ chia tu sự vật nằm chấm chẳng đại nhôm tài số thật ta không chụp bò dương miên mà tu sự vật nó có mang độ và chúng ta tới cứ environment của bao nhiêu, bản thân để cao luôn nơi bao nhiêu, mà nơi này chung với khuôn nhiều, là về cả miền ca phong cho lòng, nơi không sống cùng đại là thưa ao dương nom kia nhom dây phết, phía xa cọ sẽ đáp cứ dương nom này cọ, cọ sọc phết, cọ sọc đầy sọc lợi chật, cọ lùi, cọ cà rộp à, đời xa thế. Dương đủ nơi nâng nông mà nâng bằng trống đá cót cho chất đỏ xà cót cho chất kinh vay phí tùm nô khó trời cót mình cái đây là lãnh vật bà cót chung phục luôn ai chung phục mà nâng này chung vinh luôn ai ở à, nơi này chung vinh luôn cót chân cót chắc chọn con nơi mặt đồng mà nâng bằng trống đá miên stong đá này cài đủ nơi bà hạp hai lần này chân ở quay mùi đẹp nhóm sự kết khởi ủ thọ đồ chìa nhóm ủ tờ ho nơi không cảm thì bọc nhóm cho đại xa đôi nhóm về nhóm cũng chưa nhóm ở về nhóm về những tí ní còn là chỉ ca lực dốc nơi ca bật chạy đáy chạy phí chủ vật đài nhóm bàn ruột nấu chứ mô hình chủ vật này bỏ bộ dưới đại bán tụ bàn là ca bằng hạn hoài dịch nhóm và ca bật bọc vụ còn cho bỏ bộ bà chưa gặp bạn này miền ôn bỏ muối đã có thọp bụng riêng bàn đọc ràm cho nằm chung nội khăn bọc còn nơi không cảm thì tăng nơi không cảm thì về bằng mối khai này mastery 2.0 tăng nơi không cảm thì mastery mastermind chúng nói khăn bỏ con mối đại khi ông sống kê khởi đại mà nút còn bây rộp an còn và còn chung mùi sạc cối chẳng ở vậy mối đại con miền cứ con chung rung đại cu bỏ con mà nước nơi không trông bỏ con ở rest standard nhóm chăm về mùi nút nơi về lại đại cu bỏ con ở bàn thừa assignment bởi sao nên nó mastery cứ dùng miền vì này cực cầm cho bác lộ chẳng còn đạt cầm rất cho môi nó đại cụ bác có thả bởi sân chia AP còn nhảy thả bởi sân chia AP ấy AP cứ accountability partner ở thua assignment AP ở mà rồi khi ông AP rồi chẳng còn AP rồi đô la được bà chỉ mà đo bị đo bày đo nhưng mà chẳng tại còn ở lối bì rồi là được xa thế AP bác có một bàn thua assignment được mà đo bị đo chẳng nơi bên ông xua tha bờ sân chỉ bóng ôn chim mà nước mà nẹt cho nơi không cảm thấy mặt thì thu phá nhau bọc nhau đòi xa tay mình ban thua assignment và tâm bất vì nơi cả phạm vì nơi dương ọt đo cầm rật nâng thế tại khi này có ai được hiệp nên nơi không cầm rật mũi đại quả tơ và stong đa bỏ dưỡng cứ nơi không cầm rật mũi tiệm chương nâng tích cả trong dây ạp ca chẳng lại lời và ca chẳng lại lời đảm bởi phạm vì nơi đại sản phẩm này đại mà thừa sai vẫn hay còn miền này tràn những nâng này tràn những nâng miền này lột này miền này đại lột đọt đọt mơ rồi lại cho vậy nên trong giờ này tí nít cứ dương trư rồi mình nước na đại run dữ đại rụng bừng
ឲ្យយើងអនុវត្តការងារឲ្យបានច្រើនជាងការដែលយើងរំពឹងទុកសម្រាប់ខ្លួនឯងបងប្អូន note សម្ដីខ្ញុំទុកកន្លែងហ្នឹងក៏សង្កត់សម្ដីខ្ញុំទុកគឺយើងត្រូវរកមិត្តភក្តិណាដែលជំរុញយើងលើកទឹកចិត្តយើងឲ្យធ្វើការបញ្ចេញនូវលទ្ធផលច្រើនជាងយើងខ្លួនឯងចង់បើសិនជាយើងមានមិត្តភក្តិប្រភេទហ្នឹងខ្ញុំជឿថាយើងដឹងរីកចម្រើនខ្ញុំធានាជំនួសបងប្អូនឲ្យតែរកបានមិត្តភក្តិប្រភេទហ្នឹងនៅពេលកន្លងមកខ្ញុំតែងតែសង្កេតឃើញនៅក្នុងចំណោមបងប្អូនយើងគាត់តែតែធ្វើការសហការជួយគ្នារុញគ្នាដើម្បីរីកចម្រើនហើយនៅពេលឥឡូវនៅពេលដែលពួកគាត់ឃើញភាពរីកចម្រើនការពយាពេលអត់មានទេបាទការចូលរួមកម្មវិធីយឺតអត់មានទេដោយសារតែគាត់មើលឃើញលទ្ធផលគាត់មើលឃើញលទ្ធផលរបស់គាត់ហើយមនុស្សជាទូទៅអ្នកខ្លះខ្ញុំសូមនិយាយរឿងមួយមានបរិសម្នាក់នោះគាត់ទៅជួបវិជ្ជាបណ្ឌិតតែសារគាត់និយាយថាគាត់អាសាអស់កម្លាំងគាត់និយាយការពិតទេគាត់និយាយថាគាត់អាសាអស់កម្លាំងអញ្ចឹងគាត់ទៅគ្រូយោបល់ជាមួយគ្រូពេទ្យគ្រូពេទ្យថាអត់សូវមានកម្លាំងកំហែងកម្លាំងផ្លូវកាយមែនគាត់ថាអត់ទេអត់ទេអត់សូវមានកម្លាំងចិត្តមែនថាអត់ទេព្រោះហើយក៏គ្រូពេទ្យនឹងនិយាយអត់មានក្តីសង្ឃឹមនៅក្នុងជីវិតមែនថាអត់ទេអញ្ចឹងតាមពិតបរិសហ្នឹងគឺនៅក្នុងរឿងកំ প্লাই នឹងបរិសហ្នឹងគឺខ្សោយផ្លូវភេទអញ្ចឹងដុកទ័រគាត់ថាបើណាបើណាឯងខ្សោយអញ្ចឹងមួយថ្ងៃរត់ឲ្យបាន10ម៉ៃបើ10ម៉ៃគឺ16គីឡូហើយបរិសម្នាក់ហ្នឹងសួរលោកគ្រូពេទ្យថាលោកគ្រូពេទ្យរត់អត់ខ្ញុំរត់បាទលោកគ្រូពេទ្យដុកទ័រហ្នឹងគាត់ថាគាត់រត់អញ្ចឹងស្អែកឡើងព្រលឹមឡើងបរិសហ្នឹងអត់រត់ទេគាត់នៅផ្ទះព្រោះហើយព្រលឹមឡើងអញ្ចឹងទៅគាត់ទេទៅលោកគ្រូដុកទ័រទេទៅទៅលោកគ្រូដុកទ័រថាលោកគ្រូដុកទ័រអឺមិនហើយលោកគ្រូអឺរត់អត់ព្រឹកហ្នឹងបន្ទាប់ពីរត់ហើយមិនដែរខ្លាំងអត់តែប៉ិតដុកទ័រប្រាប់គាត់ឲ្យធ្វើរួចហើយគាត់អត់ធ្វើគាត់នៅចាំមើលដុកទ័រសិនរួចហើយគាត់សួរដុកទ័រមិនដែរហើយដុកទ័រគាត់ប្រាប់ថាគាត់រត់មិនទាន់ដល់ផ្ទះទេអត់ទាន់ដឹងទេមនុស្សខ្លះគឺអញ្ចឹងខ្ញុំនិយាយឧទាហរណ៍គឺអ្នកខ្លះរៀនអត់អនុវត្តទេអង្គុយចាំមើលមិត្តភ័ក្តិអង្គុយចាំមើលអ្នកដទៃអនុវត្តសិនបាទអង្គុយចាំមើលអ្នកដទៃសិនអត់មានទំនួលខុសត្រូវអត់មានក្តីស្រឡាញ់ពិតប្រាកដចំពោះខ្លួនឯងជាមួយក្រុមគ្រួសារអញ្ចឹងធ្វើឲ្យរាល់ចំណេះដឹងរាល់សមត្ថភាពដែលគាត់ទទួលបានមកគឺមិនបង្កើននូវកម្លាំងធម៌ពលដើម្បីគាត់មានកត្តាជំរុញលើកទឹកចិត្តនៅក្នុងការអនុវត្តសកម្មភាពទេដោយសារតែអ្វីមួយដែលសំខាន់គឺ lack of love បាទមិនមានក្តីស្រឡាញ់ពិតប្រាកដនៅក្នុងជីវិតមិនមាននៅគោលដៅច្បាស់លាស់នៅក្នុងជីវិតការរៀបរាប់អានការសេពគប់នៅក្រុមមនុស្សមួយក្រុមដែលមិនជួយលើកទឹកចិត្តគ្នាមិនជួយសហការគ្នាគឺអត់មាន mastermind តោះមកទៀតអ្វីដែលខ្ញុំសង្កេតឃើញបាទតាក់ទងជាមួយនឹងការមិនមាននៅអ្នកបង្ហាត់បង្ហាញដែលខ្ញុំនិយាយថាអ្នកបង្ហាត់បង្ហាញការបង្ហាត់បង្ហាញនឹងពីរការបង្ហាត់បង្ហាញតាមរយៈដែលយើងទទួលបានពីបងប្អូនរបស់យើងបាទពីក្រុមគ្រួសាររបស់យើងមិត្តភ័ក្តិរបស់យើងហើយនឹងការបង្ហាត់បង្ហាញលក្ខណៈវិជ្ជាជីវៈ professional ដូចខ្ញុំអញ្ចឹងយើងមានលក្ខណៈ professional នៅក្នុងការបង្ហាត់បង្ហាញតែនៅពេលបច្ចុប្បន្នខ្ញុំកំពុងតែសម្លឹងមើលនៅក្នុងការជួយបង្ហាត់បង្ហាញភាគច្រើនខ្ញុំ upgrade ទៅមួយកម្រិតទៀតមានន័យថាបងប្អូនដែលគាត់មានក្រុមហ៊ុនអាជីវកម្មសម្រាប់ mastery ដែលគាត់តែងតែសួរខ្ញុំថាលោកគ្រូមានវគ្គអីបន្តពី mastery 2.0 រយៈពេល6ខែអត់ខ្ញុំតែងតែប្រាប់គាត់ថាមានខ្ញុំនឹងធ្វើសម្រាប់បងប្អូនណាដែល hit 1 million dollar per year សម្រាប់បងប្អូនណាដែលសម្រេចបានគោលដៅក្នុងមួយឆ្នាំ1 million dollar ឡើងទៅខ្ញុំនិយាយចឹងដើម្បីឲ្យគាត់ប្រឹងដោយសារមនុស្សនៅពេលដែលគាត់ប្រឹងនៅពេលដែលគាត់មានសមិទ្ធផលច្រើននៅក្នុងជីវិតរួមជាមួយនឹង love ក្តីស្រឡាញ់រួមជាមួយនឹងមេត្តាករុណារួមជាមួយនឹងទំនួលខុសត្រូវសង្គមគាត់មានភាសាខ្មែរយើងនិយាយចំចំគឺគាត់មានប្រយោជន៍សម្រាប់សង្គមគាត់មិនមែនជាមនុស្សដែលជោគជ័យរីកចម្រើនរួចហើយសងំអោបទ្រព្យសម្បត្តិរួចហើយសូម្បីតែផ្ទះខ្លួនគាត់នៅពេលដែលគាត់ស្លាប់ទៅឧទាហរណ៍
អ្នកដែលអត់ចេះគ្រប់គ្រងអ្នកអត់ចេះមានស្លាប់ទៅអត់ដឹងថាកូនណាមួយនឹងបានផងហើយទ្រព្យសម្បត្តិមួយចំនួននៅពេលដែលនៅសល់ធ្វើឲ្យអ្នកជំនាន់ក្រោយរបស់គាត់ឆ្លោះគ្នាអត់ដឹងថាមួយណាបានអីមួយណាបានអីតែសម្រាប់អ្នកដែលគាត់ចេះមានមានប្រកបដោយទំនួលខុសត្រូវគាត់ធ្វើឲ្យក្រុមគ្រួសាររបស់គាត់មានសេចក្តីសុខផ្លូវចិត្តមានសុភមង្គលនៅពេលដែលគាត់នៅរស់នៅពេលដែលគាត់ទៅសង្គមក៏ទទួលបានអត្ថប្រយោជន៍ចេញពីភាពមានបានរបស់គាត់អញ្ចឹងបាទខ្ញុំ raise standard ខ្ញុំលើកកម្ពស់នៅកម្រិត standard របស់បងប្អូនយើងនៅក្នុង mastery ដោយសារតែខ្ញុំមើលឃើញថាពួកគាត់គឺជាមនុស្សមួយក្រុមដែលចូលរួមជាមួយនឹងបងប្អូនជាច្រើនម៉ឺនលានអ្នកនៅក្នុងប្រជាជាតិកម្ពុជាដែលមានទឹកចិត្តនៅក្នុងការជួយគ្នាទៅវិញទៅមកបាទយើងអ្វីដែលយើងត្រូវធ្វើគឺដូចខ្ញុំបានជម្រាបជូនពីម្សិលមិញនៅក្នុងសារវីដេអូរបស់ខ្ញុំជាមួយនឹងបងកល្យាណតែខ្ញុំនិយាយអំពីស្មារតីនៅក្នុងការធ្វើការងារក្រុមអត់ចាំបាច់ទៅរៀនពីប្រចាំប្រទេសក៏បានដែរមើលពីប្រវត្តិសាស្ត្ររបស់បុព្វបុរសខ្មែរយើងមើលប្រាសាទនោះឯងគឺជាអ្វីមួយដែលបង្ហាញអំពីស្មារតីនៃការធ្វើការងារក្រុមនៅឡែកនៅពេលបន្តមកយើងក៏ភ្លេចនៅឫសគល់នៃការគិតឫសគល់នៃរបៀបរបបនៃការរស់នៅដែលខ្ញុំតែងតែលើកឡើងសម្រាប់បងប្អូន Mastery ថាចុចមួយដែលបុព្វបុរសខ្មែរយើងមាន lifestyle មួយដែលពួកគាត់មានគឺគាត់ធ្វើសមាធិដោយសារតែនេះខ្ញុំនិយាយពីប្រវត្តិតិចដោយសារតែខ្មែរយើងក៏ទទួលឥទ្ធិពលពីឥណ្ឌាដែលមានសាសនាធំធំពីរគឺ Hindu ហើយនិងពុទ្ធមានពីរមានឥទ្ធិពលមកកាន់ប្រទេសរបស់យើងនៅអតីតកាលគឺបែបមហាយាននិងហីនយានតែទាំងពីរទាំងបីនឹងជាទូទៅការធ្វើសមាធិគឺជាចំណាយមួយដ៏សំខាន់ដែលធ្វើឲ្យយើងជាមនុស្សដែលមានទំនួលខុសត្រូវមនុស្សដែលមានមនសិការនៅក្នុងការធ្វើការងារព្រោះហើយនៅពេលដែលមនុស្សចាប់ផ្ដើមដើរទៅដល់មនសិការមានន័យថាមនុស្សទូទាំងសកលលោកគឺមានតែមួយឯងគឺ soul ដែលថាដួងព្រលឹងរបស់យើងនៅពេលដែលយើង connect គ្នាមនុស្សដែលមិនអាចផ្សារភ្ជាប់ការតំណែងជាមួយអ្នកដទៃបានដោយសារតែគាត់មិនអាចផ្សារភ្ជាប់ជាមួយនឹងដួងព្រលឹងរបស់គាត់បាទមិនមែនជាបញ្ហាជាមួយអ្នកខាងក្រៅទេគឺបញ្ហាជាមួយខ្លួនគាត់អញ្ចឹងសម្រាប់ខ្ញុំនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើការជាមួយនឹងគ្រូបណ្ដុះបណ្ដាលហើយគ្រូបណ្ដុះបណ្ដាលនៅពេលដែលខ្ញុំនិយាយថាគ្រូបណ្ដុះបណ្ដាលគឺរៀនស៊ីជម្រៅតិចមិនមែនទៅរៀនមួយថ្ងៃពីរថ្ងៃទេគឺ coach អ្នកបង្ហាត់បង្ហាញដែលនៅជាមួយយើងជួយយើងបារុញយើងទម្លាក់បង្កពើដើម្បីឲ្យយើងហែលឲ្យបានលឿនរយៈពេល3ខែ6ខែឆ្នាំនោះឯងគឺជាកលឹកមួយដែលខ្ញុំមើលឃើញថាការពៀពេលគ្រាន់តែជា surface គ្រាន់តែជាស្ទប់លើនៃរឿងរ៉ាវមួយចំនួនដែលកប់នៅផ្នែកខាងក្នុងនៃចិត្តកំណត់របស់យើងទី1គឺ lack of love បាទកាលណាយើងមានក្តីស្រឡាញ់ក៏យើងមានទំនួលខុសត្រូវដែរបើមិនដូច្នេះយើងស្រឡាញ់ស្វាមីភរិយារបស់យើងស្រឡាញ់ក្រុមគ្រួសាររបស់យើងស្រឡាញ់សង្គមរបស់យើងមានន័យថាយើងមានទំនួលខុសត្រូវទី1ធ្វើម៉េចកុំឲ្យយើងខ្លាចជាមនុស្សដែលមានផលប៉ះពាល់អវិជ្ជមានមិនសាងនៅអំពើអ្វីមួយដែលអត់ល្អទៅកាន់អ្នកនៅជុំវិញខ្លួនយើងហើយទី2យើងនឹងប្រឹងប្រែងធ្វើអ្វីមួយដើម្បីចូលចំណាយទៅដល់ការសាប្រុសនៅសក្តីរីចម្រើនហើយនឹងភាពស្រស់ភាពសក្តីរីចម្រើននិងភាពជោគជ័យនៅក្នុងសង្គមឬក៏សុភមង្គលនៅក្នុងសង្គមនៅពេលដែលខ្ញុំនិយាយថាសុភមង្គលនៅក្នុងសង្គមគ្រាន់តែយើងធ្វើសមាធិឲ្យបានល្អប្រសើរទៅពេលយើងបើកឡានយើងអត់ចុចទៅ play ច្បេះប្រេះប្រដាសយើងអត់បើកទៅងាកឆ្វេងងាកស្ដាំប្រេះប្រដាសធ្វើឲ្យប៉ះពាលរបស់អ្នកដទៃយើងក៏ចូលរួមចំណាយទៅដល់ការបង្កើតឲ្យមាននូវសុភមង្គលនៅសុខដុមរមនានៅក្នុងសង្គមរបស់យើងដែរគប់គិតទៅដល់អីថា change the world ផ្លាស់ប្ដូរពិភពលោកអីមែនទេបាទចាប់ផ្ដើមពីជំហានតូចតូចទៅដែលខ្ញុំចាំអ្នកធ្វើកិច្ចការសង្គមម្នាក់នៅឥណ្ឌាគាត់តែនិយាយថាបើសិនជាមនុស្សគ្រប់រូបបោកសម្អាតផ្ទះខ្លួនឯងឲ្យស្អាតគ្រប់ផ្ទះពិភពលោកយើងនឹងស្អាតហើយអញ្ចឹងបើសិនជាមនុស្សម្នាក់មានទំនួលខុសត្រូវនៅក្នុងការគោរពគ្នាទៅវិញទៅមក
bạn từ từ dương phun mà tam lớn dương miền sức đại sọc dương miền à rõm sọc vậy chứ ở miền cái đây là lãnh thua dương mình miền tùm đồ khó trớ bà ở miền côn ở đồng lại cho bà lo nông chú vất ở miền cô đã cho bà lo rút nơi được nông bà để than mật phẹt mình xóm sọ mình ở nơi phóng và to mà tiết mình miền nơi mastermind bà mình miền cồng mà nơi mà cồng đã chui con trâu dưới chui chúng tôi dưới hay bắt đầu một tiết chúng ta dùng khăn đặt nhóm A dây chỉ bảo vì sao chúng ta bỏ nhóm toa cứ học nhiên nẹ bằng hạt bằng hai và nó quay đợi mình nẹ bằng hạt bằng hai chỉ vật dưỡng cứ tờ gầy và chỉ là tờ gầy bạn nào bạn ấy tờ dần cho ông con chan xin bảo ca tạm đàn tốt xin à nâng xài video nâng ca cho lại tốt tạm xin lỗi bỏ hở bỏ ông như này còn bàn chào xuống trên channel YouTube và hay mình chưa tha cả ba chạy bọc nhau được với nên bây giờ sẽ bỏ bỏ chặt tục chỉ ca cho mình chàng từ lần đầm này chịu vật là bỏ dương cục nế là bây giờ dương nơi ta bằng to nơi nông ca miên tầm lo mối cùng chạm sai cùng tục sân cùng chạm bê krau và bê krau yu yu chết krau và cùng cùng đo bê nông bê ca na đã sống khác cứ thơ lời thật chạp đa bìa lời thật và bọc bê thơ bê cùng cùng chạm bê krau bề cầu cứ chia với mũi đại thưa ở dưới bắt bong nơi personal power nơi âm nhạc to luôn được nó cả thưa cả một phim nơi bề đây dưới bề cả bề dưới bề u chẳng tới thưa ở dưới bắt bong từng lục chất cho mũi luôn này thưa ở dưới mơ luôn này được nó từng đầu mũi chia mà nước âm miên từng đầu khó trời thưa ở dưới chập đam này dây và can luôn này thà dưới cái chia nước đại mình sợi bạc cài đại sa dưới ở sợi bàn lật bàn nơi lật nơi lật phò nơi trong chùa lật bàn lỏ thưa dương chập đàn chưa hơn do vị thi sa fc nằm bay bằng pin nơi sự đại tây ca thì về clay để bảo dương ai than nơi bây giờ dương ở phơi sự cao phim ở đàn ward bàn lật phò lỏ dương chập đàn bạc tập chất nơi bây giờ dương bạc tập chất dương từ thưa fc ai prà kinh sự vong prà ni prà nô đa muốn mật phẹt ni mật phẹt nô rồi còn đa lê trên cho rồi còn vì mình hãy phao chỉ tràn đại phát bỏ đó chứ và chẳng ông con tràn là xin lập bỏ bốn dưỡng đại bằng to là nóng ca con trô sắc xa liên xô bằng to là nóng ca click share đồng bởi chú rô trong này là nóng ca bằng hai nơi tâm lưu con trơn dùng cung chú mùi nhóm là xa nơi phê đại nhóm chạy em lên những tí nếu cứ chạy em lên đã sẵn chất được nóng ca và đó chú nơi chú mẹ đang tất cả bỏ bốn chứ thì bỏ bốn như có ai chú rô trong này chú mùi nhóm tạm giả ca phương ca click share đây có lúc tập trở lại bóng phố dưỡng ai comment chạy đầm lên nhau với mùi đại bóng phố dù lúc khởi chạy to cái mùi xung lô đại là nè mà chạy xung lô để còn bàn xuống với em và để nhóm chạy đầm lên được tí đi nhóm chạy đầm lên bắt đầu xong khăn từ lưu bắt đầu sau chú vật cả đủ chia cao kê khơi để trong chân nào bóng phố dưỡng để trong cảm thi bóng phố mình mến chỉ chẳng là đăng lạc nạ sạc có mùi đại cho tụi bạn mò bí ca sạc xa sạc chiêu mùi tê cửa thế với mùa đẹp nhóm mơ khơi chạy lại này nhóm và chân ở con trán dùng chụp nên được về cao và xin làm bỏ bộ như nó mastery 2.0 và xung một click và live your life as a mastery và xin làm bỏ bộ như tờ ổ nế và chụp bỏ đọc bỏ bộ như chụp tay sẽ để sống sẽ phải ra sẽ phải một cơ và xung một click và bằng to nên không cả thay to mà để xa hỏi cuốn cuốn bàn can thể dù nở to của bạn mua để dùng từ tôi bàn đi bộ lại và mà bỏ như sống hiệp liên cài bao nhiêu sốt thiệt lợi chất bao nhiêu hãy thử mình đối với bộ bọc bộ bọc nhau vào tay nên người ta được về là dương liên ban cả để trang và còn ở miền biển bình ấy màu và đá dương thế đời xa còn máy của tôi có liên ban tới chiến dương theo vậy để còn ăn dây ban cứ xôm cầm phơ ẩm phơ ẩm rõ xôm ruột nơi chùm mùi nâng mê kia rồi bỏ bột bột thọ mà xong đó xin ra bỏ bộ những cái bột sát nát hay mà bọn tôi như được không Christianity bằng to đầm nào play cho môi nó Christ và xin mà bọn tôi như được không đầm nào play xe dương cơ rục tới can học bài dương cơ rục và chẳng học tuần trang dương chụp nên là tiền làm